រាំងពុនជាទីពឹងជាពំនឹងសំសានតាព្រះអង្គការប្រាថ្នាធ្វើកសាងអបកាយូ រាប់ដោយក តកម្មបាចក្រនីហូបកិនគូបានត្រាជាសម្បញ្ញូច្បាស់ជាគ្រូលើភូមិឋានធ្វើកម្មជាកំរសត្វនេះក៏ត្រាពុំបាន តោកចា លំបាកប្រានព្រោះប្រយោជន៍ដល់សំសានខ្ញុំសូមអន្តរសាចិត្តប្រាថ្នា បងគុំស្វាន់ ព្រះពុទ្ធករណាសានដូចជាទី សន្សំការ សានតែងការស្លាមបងព្រោះចំណងកម្មជាពលឲ្យវិលវិលអន្តលក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌ជាចាស់ល្អស្អាតសងធំ ព្រះពុទ្ធគឺសែសំ ចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របីប៉ិនវិសេសននោះឯណាកានបងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្គសាវំមានសម្រះសទ្ធាត្រង់កបដោយកិនសិលត្រង់គឺសមាធិបញ្ញានិងវិមុតតិញាណ កិលេសគ្មានក្នុងអាត្មា ជាបញ្ញខេតាជនត្រូវការជាកុសលខ្ញុំសូមអន្តរស័យដល់ព្រះរិយបង្គលជាបុណ្យប្រទុសពលជាមង្គលដល់សំសានខ្ញុំសូម